សូមសួស្វាគមន៍កាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយនឹងបង្ហាញបងប្អូនទាំងគ្នាវាភ្ជាប់គម្រោងដូរលុយប្រចាំខែរបស់ Ctel 5 ដុល្លារយើងទិញអ៊ីនធឺណិតបាន 30GB យើងអាចធ្វើការ call ក្នុងប្រព័ន្ធបាន750នាទីហើយយើងអាចធ្វើការផ្ញើសារក្នុងប្រព័ន្ធបានរហូតដល់750សារផងដែរឥឡូវនេះយើងចូលទៅធ្វើការភ្ជាប់គម្រោងដូរលុយប្រចាំខែរបស់ Ctel 5 ដុល្លារយើងទិញអ៊ីនធឺណិតបាន 30GB ទាំងអស់គ្នារបៀបភ្ជាប់គឺយើងធ្វើការចុចទៅកាន់លេខផ្កាយ1481ផ្កាយហើយលេខ995ត្រង់ជ្រូកហើយចុចបញ្ជូននោះយើងនឹងបានភ្ជាប់នៅគម្រោងដូរលុយប្រចាំខែរបស់ Ctel 5 ដុល្លារនឹងដោយជោគជ័យហើយឬក៏យើងអាចធ្វើការភ្ជាប់យ៉ាងទៀតបានដោយយើងធ្វើការចុចទៅកាន់លេខ1800ផ្កាយហើយ995ផ្កាយហើយចុចបញ្ជូននោះយើងនឹងបានភ្ជាប់នៅគម្រោងដូរលុយប្រចាំខែរបស់ Ctel នឹងដោយជោគជ័យដែរបើសិនជាយើងចង់ឃើញទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញរួចយើងចង់ដឹងថាទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញរួចមានចំនួនប៉ុន្មានយើងអាចធ្វើការចុចទៅកាន់លេខ1800ផ្កាយលេខ52ផ្កាយហើយចុចបញ្ជូនទៅនោះយើងនឹងឃើញចំនួនទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញរួចនឹងហើយហើយមួយវិញទៀតរបៀបឆែកមើលលេខទូរស័ព្ទរបស់យើងនៅក្នុងប្រព័ន្ធ Ctel ហ្នឹងយើងអាចធ្វើការចុចទៅកាន់លេខ1800ផ្កាយលេខ16ផ្កាយហើយចុចជូនទៅនោះយើងនឹងឃើញលេខទូរស័ព្ទរបស់យើងហើយហើយមួយវិញទៀតបើសិនយើងចង់ធ្វើការផ្ដាច់នៅគម្រោងដូរលុយប្រចាំខែរបស់យើងវិញគឺយើងអាចធ្វើការចុចទៅកាន់លេខផ្កាយ1200ត្រង់ជ្រុកហើយចុចជូនទៅនោះយើងនឹងឃើញគម្រោងដែលយើងបានភ្ជាប់ហើយយើងអាចធ្វើការជ្រើសរើសគម្រោងណាមួយយកមកធ្វើការផ្ដាច់បានអញ្ចឹងវីដេអូនេះការបង្ហាញពីរបៀបជប់គម្រោងដូរលុយប្រចាំខែរបស់ Ctel 5 ដុល្លារយើងទិញអ៊ីនធឺណិតបាន30GB គឺសូមចាប់ត្រឹមនេះសូមអ្នកទាំងគ្នាចូលរួមចុចអក្សរ Subscribe និង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ។